បាទគ្រប់ជ្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម TikTok អរគ្នាអត់សុខបងប្អូនអើយនឹងតណាតណីបាទភ្លៀងក៏ភ្លៀងចឹងចេញវីដេអូមួយនិយាយលេងvớiបងប្អូនបង្ហាញរបស់តិចតួចបាទអឺបង្ហាញរបស់វត្ថុមង្គលវត្ថុស័ក្តិសិទ្ធិបាទបើសម័យអឺបើរឿងចិនគេថាវត្ថុទឹកបងប្អូន បាទនិយាយលេងសើចvớiបងប្អូនហើយអឺ ចេញវត្ថុមង្គលជូនបងប្អូនចែកជូនបងប្អូនមើលហើយក៏ផ្ញើវីដេអូនេះទៅបងប្អូនអ្នកដែលមិនជឿហើយអ្នកដែលទៅខ្ញុំផងដែរបាទខ្ញុំបានធ្វើឲ្យបងប្អូនទេ តែគ្រាន់តែថាទៅចោះថាចោះប្រមាថចោះបាទតែគ្រាន់ថាបងប្អូនចំណាំមើលបងប្អូននិយាយហើយនិយាយទៀតពីវីដេអូហើយអ្នកដែលគ្រោះថ្នាក់ចរាចរណ៍ក្លាប់ឡានងាប់ក្លាប់អី រកផ្នែកមួយដើមនៅក្នុងកកពាក់អត់មានទេបងប្អូនណាបាទអត់មានទេតែមួយដើមក៏អត់មានដែរតែមួយអង្គអត់មានទេបាទហើយអ្នកដែលបងប្អូនគេជឿគេពាក់ខ្នាយគេពាក់អីថាឲ្យគេខ្នាយអីហ្នឹងឆ្អឹងអីហ្នឹងជ័រមែនហ្នឹងបងប្អូនចំណាំមើលបងប្អូនអ្នកដែលប្រមាថចឹងណាធ្វើអីក៏អត់កើតដែរហើយយាយអូនវិញណាដាក់ហ្មងបាទយាយអូនសយហ្មងនិយាយចឹងនិយាយចំចឹងទៅបាទ ហើយបើមានគ្រោះថ្នាក់វិញណាធ្ងន់ហ្មងធានាហ្មងបាទបាទហើយមិនទៅមើលទេផ្ទះគាត់ហ៎រកតែខ្នាយមកកូនចុងកញ្ចក់នេះក៏គ្មានដែរហ្នឹងហើយបាទហើយចំពោះបងប្អូនយើងដែលជឿគោរពនៅវត្ថុមង្គលដូនតាបាទធ្វើអីចេះតែសុខចេះតែសប្បាយការងារប្រកបរបរទៅមុខអីគឺបាទគឺរលូនដែលមានអន់អឺរាំងស្ទះការងារអីទេ គឺរលូនទៅមុខរហូតអស់ពីការងារមួយចូលការងារមួយថ្មីថ្មីគឺបានបន្តរហូតហើយបើថាមានគ្រោះភ័យបាទចង្រៃឧបទ្រពអីតែងតាដោះស្រាយបានតែងតាពវៀសជៀសអត់ឲ្យជួបទេបាទជួនកាលជួបហេតុការណ៍ហ្នឹងត្រូវគ្រោះថ្នាក់គាត់អត់ជួបទេគាត់គិតផុតចេះមួយចេះពីរហើយដល់ពេលហើយតាមវិទ្យាសាស្ត្រឬក៏តាមការគិតគឺគេថាហេងបាទ តែតែពិតមែនទេបងប្អូនគឺវត្ថុស័ក្តិសិទ្ធិជួយបាទជួយប្រជាគ្រោះនឹងចេញលោកសុកចិត្តយកខ្លួនលោកមកពាំងរាំងស្ទះនៅគ្រោះហ្នឹងបាទពាំងរាំងស្ទះនៅគ្រោះហ្នឹងកុំឲ្យជួបយើងកុំឲ្យជួបដល់ម្ចាស់ទីខ្ញុំជាម្ចាស់នេះបាទជាម្ចាស់វត្ថុមង្គលវត្ថុស័ក្តិសិទ្ធិនេះបាទអញ្ចឹងគឺគាត់ពជាហើយខ្ញុំជួបខ្ញុំធ្លាប់ជួបច្រើនដងទេបងប្អូនណាបាទអូបើអត់មាន អត់មាននេះវិញហើយបើអត់មានវត្ថុស័ក្តិសិទ្ធិឃុំក្រងថាអាសាជាប់ខ្លួនវិញអូមិនដឹងមិនទេបងប្អូនបាទចោលខ្មោចបាត់ហើយខ្ញុំនិយាយត្រង់ចេះរយទៅបាទចោលខ្មោចជាមួយកុងតឺន័រធំធំខ្ញុំធ្លាប់ជួបច្រើនបាទអញ្ចឹងមិនខ្ញុំដឹងថាអាពេលមុនដែលយើងជួបគ្រោះហ្នឹងក៏អារម្មណ៍យើងអត់ល្អដែរធ្វើឲ្យយើងទាញរបស់ស័ក្តិសិទ្ធិហ្នឹងទៅតាមខ្លួនទៅដាក់ពាក់នឹងកតាមខ្លួនហ្មងបាទអញ្ចឹងគឺបើតាមយើងគិតគឺថាហេងឯងបើគេបើអត់ហេងហ្នឹងបុកហើយចេះគិតផុតហើយចេះអីចេះអាហ្នឹងយើងគិតចឹងតែបើយើងគិតឲ្យត្រូវរឿងនៅអបិយជំនឿដែលយើងជឿដូចជាអ្នកជឿដូចខ្ញុំគឺខ្ញុំថារបស់ខ្ញុំជួយវត្ថុស័ក្តិសិទ្ធិខ្ញុំជួយបាទហើយវត្ថុចេះចេះមិនចេះតែបានទេដោយរបស់នេះអីវិញខ្ញុំដាក់បង្ហាញជូនបងប្អូនមើលតែអត់ជាវទេបងប្អូនណាបាទជាស្រ័យអឺជារបស់របស់ឪពុកខ្ញុំសម័យកាលមួយដែលគាត់មករស់នៅស្រុកនេះគឺគាត់ដើររើសធ្គាមដំរីយកមកដើម្បីដាក់ក្នុងពាងទឹកងុចដើម្បីឲ្យត្រជាក់ត្រជុំតាមជំនឿរបស់បរមបុរាណពីដូនតាគាត់មកតែតគាត់រើសហើយគាត់ឃើញរបស់នេះនៅក្នុងធ្គាមដំរីហ្នឹងគាត់អុជធូបសុំកាច់យកហើយកន្លែងនេះស្នាមប្រមាកាគេគឺខ្ញុំរុំបកក្រហមនេះហើយបច្ចុប្បន្ននៅដោះទៀតបងប្អូននេះការគាត់កាច់មកត្រឹមនេះទេត្រឹមខ្មៅនេះឥឡូវដោះមកដល់នេះហើយដោះមកសាច់ឡើងថ្លាឡើងខ្ចីបងប្អូនណាបាទតែអត់ជាវទេហើយម្ចាស់ទី1គឺឪពុកខ្ញុំម្ចាស់ទី2គឺខ្ញុំហើយឈ្មោះដែលគាត់ហៅរបស់នេះគឺគាត់ហៅថាធ្គាមសៀតដំរីគាត់ប្រៀបធៀបទៅដូចជាថ្មិញចពឹសរបស់មនុស្សយើងអញ្ចឹងវាសៀតគ្នាអញ្ចឹងបាទ ចឹងគាត់ហៅចឹងក៏ខ្ញុំហៅចឹងតាមគាត់ដែរតែរបស់វត្ថុនេះបើតាមយើងយល់ឃើញគឺជានាងពួននាងពួនធៀមដំរីបាទនៅក្នុងមាត់ដំរីបងប្អូនមិនមែនជាចែមិនមែនជាអឺភ្លុកទេហើយរបស់នេះខ្ញុំជឿថាมันមានច្រើនទេនៅលើโลกនេះបាទបើភ្លុកចែគឺគេមានច្រើនដំរីណាក៏មានដែរតែបើរបស់នេះ10000ដំរី1000ដំរីក៏អត់ងាយមានដែរ ជាពិសេសរបស់តៃសាក់ដែលគាត់រើសបានជាប់នៅធៀមហ្នឹងបាទហើយក៏របស់ពជាគ្រោះខ្ញុំដែររបស់ហ្នឹងខ្ញុំពាក់នៅលើកកបាទគឺក៏ប៉ុន្តែយើងនៅខ្មែរយើងយើងហៅវត្ថុស័ក្តិសិទ្ធិចឹងណាបងប្អូនណាបាទតែបើមើលតាមរឿងចិនស្រុកចិនគេហៅថាវត្ថុទឹកបាទអញ្ចឹងមិនមែនថាជំនឿមានតែខ្មែរយើងទេនៅចិនក៏គេជឿដែរបាទ គេមានវត្ថុទឹកគេការពារខ្លួនអញ្ចឹងណាបាទវត្ថុទឹកគេមានជាស្អីសម័យបុរាណកាលមុនអីហ្នឹងបាទគេមានវត្ថុទឹកគេដូចជាឲ្យប្រែកាឡាបានអីចឹងអាហ្នឹងនិយាយលេងបងប្អូនតែខ្ញុំមើលរឿងចិននេះហ្នឹងគេហៅវត្ថុទឹកវត្ថុទឹកចឹងណាបាទអញ្ចឹងខ្មែរយើងក៏មានវត្ថុទឹកដូចគ្នាដែរនេះអ្នកណានិយាយអីនិយាយទៅអ្នកណាថាអីថាទៅខ្ញុំអត់ខ្វល់ទេព្រោះខ្ញុំគោរពខ្ញុំស្រឡាញ់ហើយនេះគឺជាវត្ថុស័ក្តិសិទ្ធិរបស់ខ្ញុំ ខ្ញុំចង់ហៅវត្ថុទឹកក៏បានដែរព្រោះវត្ថុទឹកមែនបាទហើយខ្ញុំតស៊ូណាស់បងប្អូនរំតែបានមួយអង្គនេះបងប្អូននឹងមិនខ្ញុំអាលីងពីខ្លួនហ្មងបងប្អូនបាទប្រមូលបច្ច័យជាវហើយរំតែបានហ្នឹងលួងម្ចាស់គេផងអីផងម៉ែកូនពុកម៉ែកូនពុកហ្នឹងងំតែបានណាបងប្អូនណាមិនមែនថាមានលុយហើយកាន់លុយទៅជាវបានភ្លាមទេអត់ទេបាទតែសម្រាប់តាខ្ញុំ នៅក្នុងស្រុកខ្ញុំនេះទេបាទតើថាបងប្អូនណាដែលជួបអ្នកគេដែលជាវឈ្មួញគេដែលជាវហ្មងអាហ្នឹង OK បងប្អូនមានបច្ច័យកាន់បច្ច័យទៅជាវបានដែរបាទតែជាវរបស់ឲ្យត្រឹមត្រូវទៅបាទអញ្ចឹងគឺអត់សុខបងប្អូននិយាយលេងជាមួយបងប្អូនបងប្អូនចាំចំណាំមើលអ្នកអត់មានខ្នាយអត់មានអីប្រមាថណាក្លាប់ឡានម៉ាំងមកបាត់និយាយត្រង់ប្រហែល ជិះម៉ូតូជិះម៉ូតូដួលចូលកុងតឺន័រកិនបែកក្បួបែកក្បាលខ្ទេចហ្នឹងបាទតែបើមានវិញបងប្អូនដឹងហើយទៅណាក៏បានសុខដែរជួនកាលអាយើងត្រូវគ្រោះថ្នាក់បជាផុតបាត់បាទឲ្យកុងតឺន័រហ្នឹងកាច់ចកោតឲ្យញ៉ៃញ៉ៃផុតពីយើងទៅបាត់ហ្នឹងខ្ញុំក៏ជួបផ្ទាល់ខ្លួនឯងដែរបងប្អូនអញ្ចឹងយើងគិតថាហេងតែមិនហេងទេយើងមានរបស់ការពារខ្លួនអញ្ចឹងយើងត្រូវសែននឹងវាយថ្វាយដល់គាត់ បាទឲ្យគាត់មានសិលមានឫទ្ធាអំណាចខ្លាំងបាទខ្ញុំជួបច្រើនបងប្អូនអញ្ចឹងខ្ញុំរាល់ថ្ងៃខ្ញុំខំថែខំថែណាស់ហើយខ្ញុំក៏អត់មានច្រើនដែរបងប្អូនហើយរបស់ទាំងអស់នេះសិតរបស់ខ្ញុំគ្រប់កថុកនេះក៏អញ្ចឹងដែររបស់ឪពុកខ្ញុំគាត់ចែកឲ្យតែបើសាច់វិញអត់មានសាច់នេះទេគឺសាច់ចានទាំងអស់គេហៅថារបស់នេះគេហៅថាចែចែតាន់បាទគឺតាន់100%តែខ្ញុំអត់ជឿទេបងប្អូនដាក់ចូលបងប្អូនបង្ហាញបងប្អូនមើលលេងហើយក៏ស្ដាប់ទៅចែកគ្នាជាចំណេះដឹងទៅអត់សុខបងប្អូនណាបាទខ្នាយកាច់បងប្អូនរំទៅបានមួយអង្គមួយអង្គមិនទេទេអូបាទហើយគ្រោះថ្នាក់បច្ចុប្បន្ននេះគឺគ្មានអីខ្លាំងជាងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងទេបងប្អូនគ្រោះថ្នាក់ចរាចរណ៍នេះគឺកំណើនភាគរយខ្ពស់អត្រាខ្ពស់ជាងគេបាទហើយនឹងការងាររកស៊ីអំពើអំពាន់គឺអឺបាត់បាំងគេស្អប់យើងស្រឡាញ់យើងហ្នឹងគឺទី2បាទតាមក្រោយ តែបើថាការងារគ្រោះថ្នាក់ចរាចរណ៍នេះគឺច្រើនណាស់អញ្ចឹងបើយើងមានរបស់ការពារខ្លួនតសិទ្ធអញ្ចឹងទៅគឺយើងបានសុខបានសុបាយទៅតាមហ្នឹងទៅបាទ ចឹងក៏អរគុណបងប្អូនដែរណាបងប្អូនហើយវីដេអូនេះឃើញដល់ណាផ្ញើជូនដល់ហ្នឹងអឺសូមសនុកសុខសប្បាយទាំងអស់គ្នាហើយវីដេអូនេះក៏ផ្ញើជូនបងបងកងទ័ពដែលកំពុងតែឈរហាលវាលការពារទឹកដីបាទការពារចោលសៀមឆ្លៀនពៀនផងដែរបាទហើយក៏ជូនពរឲ្យបងបងសុខសប្បាយហើយជួបតែលាភជ័យនិងវិជាគ្រោះភ័យទាំងឡាយបាទហើយបងប្អូនជួយចុចបេះដូងចុច share copy link ឲ្យខ្ញុំផងបាទសូមសុខសប្បាយទាំងអស់គ្នាបងប្អូនណាបាទសាធុមានលៀបបាទ។ ពីខ្ញុំវត្ថុមង្គលដូនតាអូសោមសុខសប្បាយ។